ពូការប្រើប្រាស់នៅប្រារិទ្ធអកាន់តែទលំទលីតាមបែបបច្ចេកវិទ្យា Digital ក៏ដូចជាកិច្ចសហប្រតិបត្តិការដ៏ល្អកម្ពុជាជាមួយបណ្ដាប្រទេសជិតខាងនៅក្នុងការផ្ទេរប្រាក់តាមរយៈការប្រើប្រាស់នៅ QR Code ឃើញថាធនាគារជាតិនៃកម្ពុជាបានលើកទឹកចិត្តដល់គ្រឹះស្ថានធនាគារនៅហិរញ្ញវត្ថុបើគណនីជាលុយរៀលជូនដល់អតិថិជនរបស់ខ្លួននេះគឺជាការរួមចំណែកលើកកម្ពស់ការប្រើប្រាស់ក៏ដូចជាការចាយប្រាក់រៀលអកាន់តែទលំទលីនិងសកម្មជាពិសេសចូលរួមដល់ការអនុវត្តប្រើប្រាស់នៅ QR Code តែមួយមានទាំងប្រាក់រៀលនិងប្រាក់ដុល្លារដើម្បីផ្តល់ភាពងាយស្រួលក្នុងការទូទាត់ជូនដល់អតិថិជនលោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាលើកឡើងក្នុងជំនួបអ្នកសារព័ត៌មានស្ដីពីការប្រើប្រាស់ប្រព័ន្ធ QR Code សម្រាប់ការទូទាត់ថ្មីថ្មីនេះថាជំវិញការលើកទឹកចិត្តឲ្យបង្កើតជាគណនីប្រាក់រៀលនេះគឺជាការជំរុញឲ្យប្រជាជន QR Code ជាប្រាក់រៀលនៅក្នុងការប្រើប្រាស់ដើម្បីស្រួលក្នុងការទូទាត់ទៅលើការចាយវាយផ្សេងៗជំវិញការបង្កើតគណនីប្រាក់រៀលនេះគឺមិនមែនជាបន្ទុកបន្ថែមសម្រាប់ប្រជាជននោះឡើយផ្ទុយទៅវិញគឺជាការផ្តល់នូវភាពងាយស្រួលជូនដល់ប្រជាជនក្នុងការទូទាត់តាម QR Codeលោកជំទាវបណ្ឌិតបានបញ្ជាក់ថាតក្កិនតនៈការបង្កើតគណនីនេះប្រសិនជាប្រជាពលរដ្ឋចង់ប្រើគណនីជាដុល្លារដោយមិនចង់ប្រើជាប្រាក់រៀលនេះគឺជាសិទ្ធិរបស់ពួកគាត់ហើយពួកគាត់នៅតែដូរលុយជាដុល្លារបាននៅក្នុងអេបធនាគាររបស់ពួកគាត់បានជាធម្មតាសម្រាប់បញ្ហានេះចំពោះការជំរុញឲ្យបង្កើតជាគណនីប្រាក់រៀលរបស់ធនាគារជាតិនៃកម្ពុជាគឺដើម្បីផ្តល់ភាពងាយស្រួលដល់ប្រជាពលរដ្ឋទៅវិញលោកជំទាវបានបន្ថែមទៀតថាក្នុងនាមពលរដ្ឋខ្មែរប្រសិនបើយើងមានគណនីជាដុល្លារយើងគួរតែមានគណនីជាប្រាក់រៀលដើម្បីលើកកម្ពស់ការគ្រប់គ្រងដល់ការប្រើប្រាស់នៅប្រាក់រៀលឲ្យកាន់តែទូលំទូលាយទាំងអស់គ្នាគេបើគណនីលុយរៀលហើយយើងអត់មានបន្ទុកអត់មានអីគួរតែសាទរនឹងការបើកនឹងទៅព្រោះក្នុងនាមជាកូនខ្មែរដែរហើយអត់មានកងធនាគារជាលុយរៀលអេបើថាអត់មានកងហ្មងអត់មានគណនីធនាគារហ្មងអានឹងថាអានឹងយើងនឹងព្យាយាមបញ្យល់ឲ្យគាត់អានឹងគេចូលលក្ខណៈបរិយាប័ន្នហិរញ្ញវត្ថុប៉ុន្តែបើគាត់មានចំណេះដឹងពីផលប្រយោជន៍ពីគណនីធនាគារគាត់មានលុយតែដុល្លារអត់មានលុយរៀលអានឹងក៏វាសោកស្ដាយដែរអញ្ចឹងក៏គួរតែគ្រប់គ្រងការប្រើប្រាស់ប្រាក់រៀលហ្នឹងទាំងអស់គ្នាសូមបញ្ជាក់ថាការជំរុញឲ្យបើកគណនីប្រាក់រៀលនេះនៅពេលខាងមុខធនាគារជាតិនៃកម្ពុជាក៏គ្រោងដែរឲ្យប្រើប្រាស់នៅ QR Code តែមួយគឺមានទាំងប្រាក់រៀលនិងប្រាក់ដុល្លារដោយការជំរុញ QR តែមួយនេះគឺតម្រូវឲ្យប្រជាពលរដ្ឋគឺមានគណនីទាំងពីរប្រភេទទើបអាចធ្វើការទូទាត់តាម QR Code បាននេះគឺជាការផ្តល់ភាពងាយស្រួលទៅដល់អតិថិជនក្នុងការទូទាត់ជាពិសេសរវាងអ្នកទិញនិងអ្នកលក់ក៏ដូចជាការរួមលើកកម្ពស់វិស័យទេសចរនិងការជំរុញឲ្យប្រើប្រាស់នៅប្រាក់រៀលឲ្យកាន់តែទូលំទូលាយជួយការលើកកម្ពស់ប្រាក់រៀលនេះផងដែរថ្មីៗនេះធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីណែនាំបន្ថែមស្តីអំពីការលើកកម្ពស់ការប្រើប្រាស់នៅប្រាក់រៀលសម្រាប់សេវាទូទាត់សងប្រាក់នៅកម្ពុជាផងដែរដោយក្នុងនោះធនាគារជាតិនៃកម្ពុជាតម្រូវឲ្យគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើនិងគ្រឹះស្ថានផ្ដល់សេវាទូទាត់សងប្រាក់ទាំងអស់ក្នុងនោះចំពោះកាតព្វកិច្ចបើកគណនីប្រាក់បញ្ញើនិងគណនីទូទាត់សងប្រាក់ជាប្រាក់រៀលដែលប្រើប្រាស់សម្រាប់ប្រតិបត្តិការទូទាត់សងប្រាក់ជូនអតិថិជនត្រូវអនុវត្តដែលរួមមានមិនតម្រូវឲ្យយកកម្រៃសេវាសម្រាប់ការបើកនិងបិទគណនីជាប្រាក់រៀលខាងលើមិនតម្រូវឲ្យយកកម្រៃ
្រៃសេវាគណនីប្រចាំឆ្នាំសម្រាប់គណនីជាប្រាក់រៀលខាងលើនិងបញ្យលផ្សព្វផ្សាយអំពីខ្លឹមសារនៃសេចក្តីណែនាំនេះជូនសាធារណជនបន្ថែមទៀតឲ្យកាន់តែទូលំទូលាយ។